OK តោះឥឡូវយើងចាប់ផ្ដើមតែម្ដងអឺយើងឃើញអានេះវាអត់ដូចមុនទេវាខុសមុនបន្តិចអាគុំនេះណាយើងមើលតម្រងវាបាទតែមិនបាច់កុំអាខ្វល់រឿងហ្នឹងតោះទី1គេឲ្យរយគេដែនកំណត់ដែនកំណត់អញ្ចឹងយើងដាក់កមករកដែនកំណត់រកដែនកំណត់អញ្ចឹង S នេះ x យើង S នេះ x យើងវាមានភាគបែងយើងមកមានភាគបែងអត់មានលោកគ្រូនេះភាគបែងវាអានេះមួយនិងអានេះមួយប៉ុន្តែសួរភាគបែងហ្នឹងបើយើងកុំគិតរឿងការ៉េភាគបែងដូចគ្នាដូចគ្នាដូចតែគ្នាគ្រាន់តែថាអានោះវាមានពីរកតាតាមពិត x ដក2ដូចតែគ្នាទេឃើញទេបាទអញ្ចឹងយើងនិយាយធម្មតាអនុគមមានន័យកាលណាមិនកាលណា x ដក2ខុសពី0កាលណា x ដក2ខុសពី0ហើយភាគបែងនោះក៏ x ដក2ដែរអញ្ចឹងមិនបាច់ឲ្យ x ដក2អីមួយទៀតទេឲ្យតែ x ដក2ហ្នឹងមកគឺចប់ហើយបាទចានេះដូចការ៉េមួយយើង x នាំ x ស្មើខុស2ខុស2 2បាទណាដូចនេះ d យើងស្មើប៉ុន្មាន d របស់យើងស្មើនឹង a a ដកហើយដក2ដកនឹងលេខ2នេះចោលបាទអញ្ចឹងអានេះចម្លើយយើងទី1ណាអញ្ចឹងយើងចប់មួយបន្តមកគេឲ្យយើងរកអីគេបង្ហាញអើយនេះនេះរក limit បូកដកអនន្តនិងលីនឹង2ខិតចិត្ត2បាទអញ្ចឹងយើងរក limit បូកដកអនន្តសិនមកអានេះដើម្បីងាយស្រួលកន្លែង2យើងអាចចាំយើងតម្រូវភាគបែងរួមហើយកន្លែងបូកដកអនន្តយើងអាចរកសិនហើយតែបានគ្រូថាកន្លែងបូកដកអនន្តយើងរកសិនពីព្រោះអំពីយើងជំនួសបូកដកអាហ្នឹងនេះឃើញ0អានេះឃើញ0ហើយត្រូវអត់បាទហើយដែរបានថាអាហ្នឹងឃើញ0ដែរពីព្រោះលេខអនន្តលេខលើអនន្តលេខលើអនន្តឃើញអត់អញ្ចឹងយើងដាក់វាយកសិនខអូមិនមែនខទេគឺកដដែលតាតែសំណួរគេតតរក limit ដាក់ទៅរក limit ចឹងមក limit កាត់ចិត្តអីគេកាត់ចិត្តបូកដកអនន្តអញ្ចឹងដាក់រួមហ្មងណាវាឃើញ0ដូចតែគ្នាហ្នឹងនៃ1លើ x ដក2លើកជាការ៉េបូក1លើ x ដក1លើ x ដក2ចានេះយើងបិទមកវិញមកចានេះឃើញ0ត្រូវទេបាទតមកទៀតយើងរើអីគេខិតចិត្ត2បូក2ដកអញ្ចឹងហ៎បាទអញ្ចឹងកន្លែងនេះយើងតម្រូវចេះហ្មងមកឲ្យវាងាយស្រួលដើម្បីឲ្យវាស្អាតស្រួលមើលស្រួលគិតដោយ s នៃ x យើងស្មើប៉ុន្មាន s នៃ x យើងស្មើ1លើ x ដក2លើកជាការ៉េបូកនឹង1លើ x ដក2តម្រូវភាគបែងភាគបែងរួមវាគឺអីគេតម្រូវភាគបែងគឺ x ដក2លើកជាការ៉េត្រូវអត់បាទអញ្ចឹងអានេះយើងត្រូវគុណថែម x ដក2មួយទៀតដើម្បីវាចេញការ៉េដែរអញ្ចឹងអានេះត្រូវ x ដក2ចេះទៀតត្រូវអត់បាទចាអានេះវានៅសល់1នេះ1លើនេះបូកនឹងអានេះតម្រូវភាគបែងទៅយើងមិនគុណថែម x ដក2ចេះមួយទៀតត្រូវអត់មើលមើលយល់ទេអញ្ចឹងស្មើប៉ុន្មានស្មើនឹង x ដក1ត្រូវអត់ពលាតមកវាសល់ x ដក1មិនបាន x ដក1អានេះ x អានេះដក2អានេះបូក1ដក2បូក1មិនសល់ដក1ដក1ហើយនៅលើគេនៅលើ x ដក x ដក2លើកជាការ៉េនេះអញ្ចឹងយើងរក limit អាហ្នឹងគឺងាយអញ្ចឹងយើងដាក់រួមដែរកាត់ចិត្ត2នៃគេ x ដក1លើ x ដក2 x ដក2លើកជាការ៉េអញ្ចឹងអានេះអត់ចាំបាច់គិត0បូក0ដកទេហេតុអីដោយសារតែនេះលើកជាការ៉េហើយទោះបីអានេះចេញ0ដកអំពីលើកជាការ៉េទៅក៏វានៅតែបូកថាបើអានេះវាចេញ0បូកលើកជាការ៉េទៅវានៅតែអីវានៅតែបូកអញ្ចឹងយើងដាក់រកគិតចិត្ត2រួមហ្មងអញ្ចឹងយើងគិតតែខាងលើមកអញ្ចឹងវាទៅជា2ដកមែនជំនួស2ចូល2ដក1ណា 2ដកលើ0អីលើ0 0បូកបាទពីព្រោះអានេះលើកជាការ៉េគឺដឹងតែ0បូកហើយបាទអញ្ចឹងឃើញ1លើ0បូកចេញអីគេចេញបូកអនន្តបូកអនន្តអញ្ចឹងមាន limit ហ្នឹងឃើញបូកអនន្តទាំងពីរទាំងពីរខាងដកទាំងពីរខាងបូកហ្នឹងមានន័យថាអញ្ចឹងណាបាទ តោះឥឡូវ limit រួចហើយ limit រកឃើញអស់ហើយយើងដាក់រួមទាំងពីរទាញរកសមីការអាស៊ីមតូតដេកនិងអាស៊ីមតូតឈរដែលក្រាបសេមានអញ្ចឹងយើងដាក់ថាម៉េចដោយ limit បូកអនន្ត ខិតចិត្តបូកដកអនន្តនៃ fx ណាយើងប្រើ fx ស្មើ0គេបានបន្ទាត់ បាទគេបានបន្ទាត់ y ស្មើ0ជាអាស៊ីមជាអាស៊ីមតូតស៊ីមតូតអីគេដេកដេកបាទអនន្តចេញលេខដេកណានៃក្រាប C អញ្ចឹងទៅហើយមួយទៀតហើយ limit ហើយ limit x ខិតចិត្ត2នៃ f នៃ x ស្មើបូកអនន្តអត់មានដកទេបូកអនន្តនេះវាមានតែមួយទេគេបានបាន x ស្មើ2ជាអាស៊ីមតូតឈរតូតឈរនៃក្រាប C ណាអាស៊ីមតូតអស់ហើយបង្ហាញថា f' នៃ x ស្មើដក x លើ x ដក2លើស្វ័យគុណ3តោះឥឡូវយើង derivative វាខនេះបង្ហាញ f' ណាអញ្ចឹងយើងពិនិត្យមើលទៅនេះបន្តិចតាមពិតជាទូទៅបើសិនជា f នៃ x របស់យើងវាអត់មានទម្រង់ស្អាតដែលចំណាំទីគ្រូនិយាយទម្រង់ស្អាតទម្រង់ស្អាតបានន័យថាខាងលើមានកសោមអីមួយខាងក្រោមមានកសោមអីមួយមួយជួរមួយជួរហ្មងអត់មាននៅអានេះម្ដុំលើកជាការ៉េអានេះម្ដុំណាយល់ទេបាទអញ្ចឹងជាទូទៅយើងតម្រូវវាហើយប៉ុន្តែក្នុងលក្ខខណ្ឌរក limit មិញណាអានេះគ្រូអត់បានតម្រូវទេហេតុអីដូចគ្រូនិយាយខាងដើមមិញថាដោយសារតែ limit ខិតចិត្តបូកដកអនន្តគឺយើងមើលឃើញតែម្ដងអានេះលេខលើអនន្ត0លេខលើអនន្ត0ឃើញទេអញ្ចឹងហើយបានជាគ្រូអត់បានតម្រូវប៉ុន្តែហេតុអីបានពេលរក limit ខិតចិត្ត2គ្រូតម្រូវជាទូទៅបើយើងតម្រូវវាល្អជាងវាស្រួលប្រើយល់ទេប៉ុន្តែក្នុងលក្ខខណ្ឌនេះវាពិសេសមួយត្រង់ថា limit នេះគឺយើងរកតាមហ្នឹងវាងាយអញ្ចឹងគ្រូក៏អត់បានតម្រូវទៅគ្រូទឹកចាប់ផ្ដើមតម្រូវនៅត្រង់នេះតែបើសិនជាយើងឃើញថា limit នេះរកទៅនៅអញ្ចឹងវាញ៉ៃញ៉ៃយើងតម្រូវវាហើយណាតម្រូវឲ្យហើយចាំរកក៏បានដែរយល់អត់តែដោយសារនេះវាងាយយើងគ្រូដាក់យកតែម្ដងអញ្ចឹងបានមកដល់តនេះគ្រូអត់ចង់ដាក់នៅញ៉ៃញ៉ៃនេះឃើញលេខលើអានេះចេញបូកអនន្តអានេះវាមាន0បូក0ដកអីទៀតវាញ៉ៃញ៉ៃហ៎ព្រោះអានេះវាអត់ធានាបានថាអាហ្នឹង0បូកឬក៏0ដកវាអាស្រ័យលើខិតចិត្ត2ឆ្វេង2ស្ដាំបើអានេះឲ្យតែមានការ៉េយើងធានាបាន 100% 0បូកហើយអញ្ចឹងវាអាចនៅវគ្គវិនគ្នាច្រើនអញ្ចឹងក៏តម្រូវភាគបែងឲ្យវាចេញរៀងចេះយកតែម្ដងយល់អត់ហើយចាំរក limit តែបើសិនជាយើងអត់ច្បាស់កន្លែងនេះរៀងស្ទាក់ស្ទើរបើកាលណាមានទម្រង់មួយដែលយើងមើលទៅមិនដឹងជាអីទេញ៉ៃញ៉ៃយើងត្រូវគុណពលាតឬក៏យើងតម្រូវភាគបែងវាឲ្យស្អាតមកនេះដូចគ្រូសេងឲ្យវាស្អាតចេះឃើញទេហើយនេះបន្តិចទៀតពេលយើង derivative គ្រូនឹងឲ្យយើងប្រវែកអានេះទៀតឲ្យវាស្អាតនេះយើង derivative លើហើយណាប៉ុន្តែកន្លែងនេះគ្រូអត់ទាន់ប្រវែកទេដោយសារយើងបង្ហាញឲ្យគេអញ្ចឹងយើងទុកសិនចាំមើលតិចទៀតយើងធ្វើមិនទៀតចាំយើងគិតទៀតណាបាទឥឡូវយើងចាប់ផ្ដើមយកវាមក derivative អញ្ចឹងយើងមានអីគេយើងមាន f នៃ x ស្មើអីគេ x ដក1លើ x ដក2លើកជាការ៉េនេះអាកន្លែងដែលយើងសារ៉េវាហើយនេះយើងសារ៉េវារួចចេះហ៎បាទយកអាហ្នឹងមក derivative អញ្ចឹងកន្លែងនេះអានេះគឺដើរតួជាអុយអានេះដូច v អញ្ចឹងហ៎ទៅហ៎ប៉ុន្តែនៅពេលដែល f' ចាំមើលកន្លែងនេះយើងត្រូវធ្វើម៉េចទៀតកន្លែងនេះគ្រូចង់ឲ្យយើងប្រើអុយជួយគុណ n នេះទៀតទេលើយើងពិបាកគ្រូនឹងឲ្យយើងពិបាកស្មើយើងយកអាណា derivative យក x ដក x ដក1 x ដក1 derivative x ដក1 derivative បានប៉ុន្មានអុយព្រីមអុយលើ v អុយព្រីម v ដក v ព្រីមអុយលើ v ការ៉េមិនចឹងហីបាទតើអានេះស្មើអីអញ្ចឹងព្រីមអានេះឃើញប៉ុន្មានព្រីមអាហ្នឹងឃើញ1 1អញ្ចឹង1មិនបាច់ដាក់ទេណាដាក់ចេះកុំឲ្យច្រឡំគុណហ្នឹង v v យើងគឺអី ដ ដក2 x ដក2លើកជាការ៉េដកនឹង x ដក2លើកជាការ៉េព្រីមវិញត្រូវហ៎ បាទ នេះកន្លែងហ្នឹងបញ្ហាកន្លែងហ្នឹងមុននឹងនេះយើងកុំអា derivative ឥឡូវយើងដាក់ចេះសិនយើងយើងយើងប្រវាយអាហ្នឹងសិនមកចេញអីគេ x ដក2លើកជាការ៉េស្មើអី ស្មើនឹង x ការ៉េ x ការ៉េ 2ដង ab អញ្ចឹងម៉ាន2ដង ab ដកម៉ាន ទៅជា 4x ដក ក៏ដក បាទដក 4x ព្រោះអានេះដកដក b a ដក b b ការ៉េ ហើយបូក b ការ៉េបូក4នេះហើយទៅអាហ្នឹងយើងដាក់ព្រីមដាក់ព្រីមនេះពីព្រោះនៅពេលយើងព្រីមអាហ្នឹងវាមានស្វ័យគុណយើងត្រូវពលាតវាចេះសិនហើយមិនដាក់ព្រីមសិនហើយចាំធ្វើម្ដងទៀតណាកុំឲ្យពិបាកកន្លែងហ្នឹងណា បាទបាទ ហើយគុណនឹងអី គុណនឹង x x ដក1ត្រូវទេ បាទ ហើយលើអានេះមិនបាច់ប្រវាយទេអាខាងក្រោមវាអត់បញ្ហាទេ ស្វ័យគុណ ស្វ័យគុណ4ទុកអញ្ចឹងសិនណាអាតទៀតតទៀតអាដីទេមួយមួយកន្លែងហ្នឹងអានេះលើកជាការ៉េបានប៉ុន្មានបាន x ការ៉េដូចគ្នាគឺដក 4x ហើយបូក4ត្រូវទេនេះនេះអានេះដកទុកដែរមក derivative អានេះសិនពីព្រោះមកយើងអត់ទាន់បាន derivative នេះយើងទុកយើងទុកទៅពលាតវាព្រោះយើង derivative ឲ្យចោតស្វ័យគុណចេះពិបាកអញ្ចឹងយើង derivative អានេះសិនមកបានប៉ុន្មាន 4 2x 2x ដក4 ដក4ហើយបិទមកវិញអានោះ0ណាស់ណាគុណនឹង x ដក1អញ្ចឹងហី បាទ x ដក2លើកស្វ័យគុណ4តោះកន្លែងនេះយើងរៀងប្លែកតិចណាមើលមែនតើតើឥឡូវយើងទុកទុកដែរ x ការ៉េដក 4x បូក4តែនេះទុកសញ្ញាដកនៅស្ងៀមយើងគុណពលាតាក្រោយមកអញ្ចឹងឃើញមែន ការ៉េ 2x ការ៉េ ដក 2x ដក 2x នេះគុណអានេះគុណអានេះហើយបន្តមកដក4គុណនឹង x ដក 4x នឹងបូក4 បូក4វិញបាទដកគុណដកអឺរៀងយូរបន្តិចអាហ្នឹងអត់អីទេ x ដក2ស្វ័យគុណ4តោះហើយយើងពលាតសញ្ញាដកមកតង់ទៀត ការ៉េ ការ៉េដក 4x បូក4ដក 2x ការ៉េឈប់កន្លែងនេះឈប់សិនកន្លែងនេះបើយើងគិតអានេះស៊ីសងគ្នាកើតដក 6x ត្រូវទេ បាទ ដក 6x គុណអាដកនេះចូល បូក 6x បូក 6x ហ្មងទៅហើយអានោះគុណទៅដក4 ដក4 បាទគិតចឹងយកហ្មងតោះអើឥឡូវមកជួទៀតតោះយើងវែងតិចហើយកន្លែងនេះដោយសារយើងអត់ប្រើអ៊ុយគុណ n បាទ តោះអានេះយើងធ្វើម៉េចសល់ដក x ការ៉េអានេះដក2អានេះបូក1សល់ដក x ការ៉េអានេះដក4អានោះបូក6សល់2 x ដក4បូក4 0 0អឺបើ0ហ្នឹងមិនបាច់ដាក់ទេណាអានេះវែងពេកលងលុបចោលអាក្រោមទុកដែរគឺមែន x ដក2ស្វ័យគុណ4យើងចាំហ្នឹងមិនគេឲ្យបង្ហាញឲ្យឃើញមិន បង្ហាញឲ្យឃើញ បង្ហាញឃើញអីគេ ដក នេះដក x លើ x ដក2ស្វ័យគុណ3ឃើញទេនេះដក x លើយើងអាចយើងអាចយកអាដកនេះយកមកដាក់ទៅនេះក៏បានដែរនេះដាក់នេះក៏បានដែរណាដក x លើ x ដក2ស្វ័យគុណ3យើងដូចនៅយើងមើលបើយើងដូចនៅ នៅ នៅអត់ដូចផងអញ្ចឹងយើងធ្វើម៉េចចាប់អីគេជាកតា ចាប់ x ចាប់ដក x របស់គេមិនមិនដក x របស់គេមិនដក x ទេនេះមើលនេះដក x ទេគ្រាន់តែ x ហ្នឹងគេដាក់ដកនៅមើលមុខនេះនេះនេះឃើញដកអត់ បាទបាទ អឺអញ្ចឹងយើងចាប់ដក x ដែរមកចាប់ដក x នៅសល់អី ចាប់ដក x អានេះនៅសល់នៅសល់ x ព្រោះយើងចាប់ដកបាត់ហើយអា2នោះ បូក2 ដក ដក2ចាប់ ដក2បើយើងចាប់ដកដូរសញ្ញាហើយ បាទ អានេះ x ដក2ស្វ័យគុណ4អញ្ចឹងហី បាទ ដូចគ្នានេះដូចគ្នាហី ដូចសម្រួល សម្រួលចោលមួយកតាសម្រួលបានតែមួយកតាណាអញ្ចឹងខាងលើនៅសល់អីសល់ដក x គ្រូដាក់ដកនៅនេះហ្មងទៅដក x លើម៉ានអានេះសម្រួលមួយកតានៅសល់ម៉ាន x ដក2ស្វ័យគុណ3 x ដក2ស្វ័យគុណ3ដូរយ៉ាត់ ដូរ ពិតចប់បាទនេះរៀងវែងដោយសាររៀងអឺពិបាកអាកន្លែងយើងពលាតនេះបន្តិចនេះពលាតអានេះកន្លែងហ្នឹងណាតែហ្នឹងបើគេចេះអ៊ុយស្វ័យគុណ n គេប្រើតាមនោះហ្មងលឿនតែគ្រូអត់ចង់ឲ្យយើងគិតដល់នោះវាជិតដល់ថ្ងៃហើយយើងយើងធ្វើអញ្ចឹងធ្វើអញ្ចឹងបើសិនជាមានករណីហ្នឹងមែនតែប្រហែលជានឹងមានអត់ទេហ្នឹងយើងរៀនសកូសកូទៅ បាទ បើមានស្វ័យគុណអញ្ចឹងគឺត្រូវពលាតវាសិនហើយទៅចាំដេរអ្វីតាមក្រោយតើឥឡូវយើងធ្វើទៀតសិក្សាអធិរភាពនៃ S អញ្ចឹងយើងសិក្សាសញ្ញាវាអឺបានមកប៉ុណ្នេះយើងធ្វើឲ្យតន់ចេញនេះនេះយើងពិបាកសិក្សាកន្លែងនេះគេឲ្យ derivative ឲ្យឃើញអញ្ចឹងរួចរួចហើយប៉ុន្តែនៅពេលដែលយើងសិក្សាគឺយើងត្រូវយកអានេះយកអានេះមកសិក្សាវិញឬក៏យើងនិយាយថានេះអាអត់តន់ស្រួលទេដោយសារតែអាក្រោមនេះវាមានស្វ័យគុណគូយើងទុកឲ្យវាមានស្វ័យគុណគូយើងនឹងនិយាយថាម៉េចកន្លែងហ្នឹងបើវាមានស្វ័យគុណគូអញ្ចឹង អាហ្នឹងវាធំជាង0 ហ្នឹងអញ្ចឹងហេតុហេតុផលហ្នឹងហើយដែលគ្រូអត់យកអានេះមកទេអានេះគ្រាន់តែបង្ហាញឲ្យពិតដូចគេចង់បានទេយល់ទេតែដល់ពេលយើងយកយកអានេះមកសិក្សាអាមានស្វ័យគុណគូអញ្ចឹងយើងគ្រាន់ប្រាប់គេថាដោយ s ព្រីមនៃ x ស្មើអីគេ x យើងយកដក x ដក x ដក x កតានឹង x ដក2លើគេ x ដក2ស្វ័យគុណ4ហើយទីយើងប្រាប់គេថាម៉េច x ដក2ស្វ័យគុណ4ហ្នឹងវាធំជាង0អញ្ចឹង f' យកសញ្ញាតាមអី តាម f' មានសញ្ញាដូចភិយក ដក x ដូចដក x កតានឹង x ដក2អញ្ចឹងយើងឲ្យដក x x ដក2ស្មើប៉ុន្មាន 0 ស្មើ0អញ្ចឹងយើងរករឹសវាមកឃើញប៉ុន្មានរឹសវាពីរកតាគុណគ្នាអញ្ចឹងយើងឃើញពីរកតាគុណគ្នាហ៎ ឃើញដក x នេះអានេះមិនមួយកតាអានេះមិនមួយកតាពីរកតាគុណគ្នាស្មើ0គឺយើងឲ្យដក x ស្មើ0 ស្មើ0 ហើយនឹងអីគេនាំឲ្យ x ស្មើប៉ុន្មាននាំឲ្យ x ស្មើប៉ុន្មាន x ស្មើនឹងអានេះទៅជា0លើ0លើអឺ ដក1អានេះដក1ហ៎ 0ដក1 ឃើញ0ដែរ 0ដក1ស្មើ0ដែរ បាទហើយមួយទៀត x ដក2 x ដក2 ស្មើ0អញ្ចឹងនាំឲ្យ x ស្មើប៉ុន្មាន ស្មើ2 ស្មើ2អញ្ចឹងរឹសយើងមាន2អញ្ចឹងរឹសមាន2យើងចាំអារបៀបគូសញ្ញាគ្រូប្រាប់ឯងកាលណាមានរឹស2គេធ្វើម៉េច 0 ចន្លោះរឹស ចន្លោះរឹស សញ្ញាម៉េច ចន្លោះរឹសសញ្ញាផ្ទុយ a ផ្ទុយ a ឥឡូវគឺសួរ a យើងបូកឲ្យដក a របស់យើង a យើងមើលមុខ x ការ៉េអី a យើងមើលមុខ x ការ៉េគ្រូប្រាប់ហ៎ បាទ ឥឡូវមុខ x ការ៉េយើងម៉ានយើងមកមើលអាដើមមកមុខ x ការ៉េវិញម៉ាននេះនេះនេះមើលអានេះក៏បានដែរ ដក ដកឬក៏ដើម្បីងាយស្រួលនេះយើងយកវាគុណគ្នាមកយើងយើងយកគុណទៅឃើញ x ការ៉េហើយឃើញដក x ការ៉េមិនចឹងហីអញ្ចឹងបានន័យថា a យើងដកហើយតែឥឡូវយើងគូសតារាងសិនមកតារាងសញ្ញាតារាងសញ្ញា s ព្រីមនៃ x អញ្ចឹងយើងគូសតារាងមួយមកបាទអឺ x ដែនកំណត់ពីដកអនន្តដកបូកអនន្តប៉ុន្តែដកកន្លែងប៉ុន្មានមិញដកកន្លែង2ហ៎ ដកកន្លែង 2នៅនេះហើយ0នៅនេះចុះអញ្ចឹងកន្លែង2នេះកាលណាកន្លែងដែនកំណត់យើងគូសប៉ុន្មានគូស2ជាន់មិញយើងមានដែនកំណត់កន្លែង2មិញហ្នឹងនេះនេះនេះដក2ចេញឃើញអត់យើងគូស2ជាន់កន្លែង0នេះយើងគូសតែមួយជាន់ទេហើយទៅដាក់អីគេដាក់0អានេះ f' នៃ x ប៉ុន្តែអាពីរអ្នកនេះគឺជារឹសនៃ derivative យើងរកមិញណាយើងរកវាអញ្ចឹងចន្លោះរឹសគឺចង់សំដៅលើប្រឡោះនេះអញ្ចឹងចន្លោះរឹសនឹងដាក់សញ្ញាអី កន្លែងនេះយើងអត់មានដាក់0 អត់ទេអត់ទេដោយសារអាហ្នឹងកន្លែងយើងអត់យក បាទ កន្លែងយើងដក2ចេញបាត់ហើយអញ្ចឹងយើងដាក់ចន្លោះរឹសតែអានេះវានៅតែដើរតួដូចចន្លោះរឹសអញ្ចឹងយល់ទេកន្លែងនេះ យល់អាហ្នឹងត្រូវជាបូកចន្លោះរឹសបូក ចន្លោះរឹសបូកព្រោះវាផ្ទុយពី a ណានេះ a យើងដកយើងលួចគុណអានេះទៅនេះយើងលួចគុណអានេះទៅ x គុណ x វាបានអីគេដកដក x ការ៉េបាទដក x គុណ x អញ្ចឹងមាន a យើងដកនេះតោះដល់ពេលក្រៅពីហ្នឹង ដក ដកអានេះក៏ដកអានេះក៏ដកណាតោះដល់ពេលអធិរភាពយើងប្រាប់គេថាម៉េចចំពោះ x ចំពោះ x អីគេរបស់របស់ដកអនន្ត ដល់0ជុំនឹង2បូកអនន្ត S ព្រីមយើងមិនដែរតូចជាង 0តូចជាង0សញ្ញាដកអញ្ចឹងនោះ S ជាអនុគមអីគេអនុគមចុះចុះដល់ពេលមួយទៀតចំពោះអីគេ x ជារបស់0ទៅ2 0 2 F ព្រីមយើងមិនដែរ F ព្រីមយើងសញ្ញាបូកនេះឃើញទេ F ព្រីមនេះសញ្ញាបូកធំជាង0នោះ F ជាអនុគមកើនទេហើយមានចំណុចបរមាអត់មានចំណុចបរមាថងណាចំណុចបរមាចំណុចបរមាចំណុចបរមានៅថងណាត្រង់ x ស្មើ0 ស្មើ0នេះត្រង់0នេះឃើញវាដូរពីដកទៅអីនេះបូកអញ្ចឹងវាមានអីគេកន្លែងហ្នឹងអបបរមាអបបរមា F មានអបបរមាធៀបដែល F នៃ0ស្មើ F នៃ0ស្មើប៉ុន្មានចំនួនអនុគមដើមមកណាអនុគមដើមយើងនេះនេះនេះ F F នៃ0ស្មើប៉ុន្មានចំនួននេះមកលឿនអានេះ0នេះដក1អានេះ0អានេះដកលើជាការ៉េបូក4អញ្ចឹងមានថាដក1លើ4បាទដក1លើ4ចានេះទៅជាដកយ៉ាដក1លើ4មានតែប៉ុណ្្នឹងឯងអានេះអត់មានទេណាអានេះតិចថាអានេះអតិអានេះអត់ទេព្រោះពីរហ្នឹងគេអត់យកទេឃើញគេដាក់0អត់អញ្ចឹងអត់មានអតិអត់មានអីទេកន្លែងហ្នឹងបាទ តែបើសិនកន្លែងគេដាក់0បាទបើកន្លែងហ្នឹង0អាហ្នឹងអតិហើយនេះឃើញទេបាទនេះវាអត់មានផងវាគូសពីរជាន់របស់ចោលហើយតោះសំណួរបន្ទាប់សិក្សាថេរភាពរួចហើយអត់មានគូសតារាងយើងគូសតារាថេរភាពចោលទៅកន្លែងនេះដើម្បីស្រួលសងក្រាបគេឲ្យគូសផងកន្លែងនេះតែយើងគូសទៅស្រួលមើលពេលសងក្រាបគឺងាយផងតារាងអថេរភាពវានៅនេះតារាងអថេរភាព F តោះដើម្បីសង្ខេបទិន្នន័យយើងឡើងវិញកន្លែងនេះ x ដកអនន្តបូកអនន្តតនេះ0ឬវាកន្លែងនេះ F ព្រីមនៃ x F នៃ x តនេះ2 2ដាក់ពណ៌ក្រហមចុះតនេះសញ្ញាបូកនៃដកដកអស់តនេះយើងដាក់មកមក limit ដកអនន្តមិញមិញណា0នេះ 0លោកគ្រូបាទ0អញ្ចឹងយើងដាក់0នៅនេះព្រោះវាធ្វើការចុះចុះទៅប៉ុន្មានចុះទៅ4អន្តចេះថាហ្មងស្រាប់គ្រូអានេះមិញ1ដក1ដក1លើ4លើ4នេះចុះមកនេះនេះ x ស្មើ0នេះឃើញអត់ដក1លើ4ដែលរកឃើញនេះនេះបាទហើយបន្តមកវាឡើងទៅវិញសញ្ញាបូកវាឡើងទៅណាបូកអនន្តឡើងទៅបូកអនន្តមានន័យថាមិញអា2មិញខាង2ខាងឆ្វេង2ខាងស្រាំឃើញបូកអនន្តដូចគ្នាត្រូវអត់បាទបាទហើយអាខាងនេះខាងបូកអនន្តដែរបូកអនន្តទាំងពីរមិញ limit ឆ្វេងស្រាំមិញចុះទៅចុះទៅប៉ុន្មាន0 limit បូកដកអនន្តឃើញ0ដូចគ្នាអញ្ចឹងចូលមក0គូតារាថេរភាពចោលមួយពេលយើងសងក្រាបវាងាយរកកូអឌីណេចំណុចប្រសពរវាងក្រាប C និង A ទាំងពីរនេះអានេះហើយកន្លែងដែលយើងចំណាំសួរគ្រូតោះ go រកកូអឌីណេ go រកកូអដោណេនៃចំណុចប្រសពប្រសពឬក៏គេហៅចំណុចកាត់អឥឡូវទី1គឺយើងយកក្រាប C ប្រសពជាមួយនឹង y' O y ចុះអញ្ចឹងកាលណាកាត់ជាមួយ A O ដល់ N កាត់ជាមួយនឹង A y មានន័យថាវាអត់មាន x បានវាទៅកាត់ y បើវាមាន x វាអត់កាត់ y ទេកន្លែងនេះចង់សំដៅថាអញ្ចេះគឺ x វា0អញ្ចឹងបើកាត់ y មានន័យថាវាអត់មាន x បានវាទៅកាត់ y យល់បានកន្លែងហ្នឹងហ៎ឧទាហរណ៍ថាយើងជិះកង់ជិះកង់មកពីយើងអត់ម៉ូតូអញ្ចឹងអានេះវាកាត់ y ដោយសារវាអត់មាន x ដោយសារ x វា0យល់អត់ចំណាំអញ្ចឹងណាអញ្ចឹងបើកាត់ y បានន័យថាអត់ x អត់ x ហ្នឹងគឺសំដៅថា x 0ណាមិនមែនអត់មានតម្លៃទេចង់និយាយថាតម្លៃវាគឺ0តែយើងនិយាយថាបើកាត់ y អត់ x ចឹងហ្មងទៅស្រួលយល់មានថា x ហ្នឹង0ហើយបើ x 0អញ្ចឹងនាំឲ្យយើងបាន y ស្មើប៉ុន្មានអាហ្នឹងមានន័យថា s នៃ0ណា s នៃ0មិនយើងរករួចទេណានេះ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 វាមិនរករួចគឺដក1លើ4ហ្នឹងឯងដក1លើ4ឃើញប្រហែលប៉ុន្មានយើងចែកលេខមើលអានេះមិនប្រហែលទេនេះចែកបានណាឃើញបានដក 0.25 ហ៎1ភាគ4 1ភាគ2 0.5 0.5 1ភាគ4អានោះពាក់កណ្ដាលទៀតមកមិន 0.25 បាទគ្រូ អញ្ចឹងដក 0.25 អានេះមួយទៀតគឺអញ្ចឹងមានចំណុចប្រសពវាគឺអីគេ សពទៀត អានេះចំណុចប្រសពវាគេអញ្ចឹងនាំឲ្យយើងបានចំណុចប្រសពគឺអីគេ x ស្មើ0 ប្រសព x 0គេសេមិនគេដាក់អញ្ចេះ0 x មុន y មែនដក 0.25 នេះអាហ្នឹងគេហៅចំណុចចំណុចវាមានអាប់ស៊ីអរណេញវាមានទម្រង់ហ៎ ចំណុចប្រសព បាទចំណុចប្រសពរវាងអ y ឬក៏យើងនិយាយថាអរណេជាមួយនឹងអីគេជាមួយនឹងក្រាបមួយទៀតក្រាប C ប្រសពជាមួយនឹងអអាប់ស៊ី x' O OX អញ្ចឹងគ្រូសួរវិញថាបើកាត់ AX អញ្ចឹងស្អីគេ0 y 0 y 0ហើយវាកាត់ AX ហើយមានន័យថាវាអត់ y បានវាទៅកាត់ជាមួយនឹង x ហ៎អញ្ចឹង y 0អញ្ចឹងនាំឲ្យ x ស្មើប៉ុន្មានអញ្ចឹងកន្លែងនេះយើងមើលអនុគមន៍ដើមយើងមិញ y ស្មើអី s នៃ x y ហ្នឹង s នៃ x s នៃ x យើងមិញដែលគ្រូបំលែងរួចហ៎នេះនេះនេះ x ដក1លើ x ដក2លើកជាក្រេនេះយកហ្នឹងណា x ដក1លើគេបាទ x ដក2លើកជាក្រេហើយឲ្យវាស្មើប៉ុន្មានស្មើ0បាទយកអនុគមន៍ដើមមកឲ្យស្មើ0បើកាត់ a y យក x ទៅជំនួសក្នុងអនុគមន៍ដើមយល់ទេពីរហ្នឹងផ្ទុយគ្នាអញ្ចឹងពេលដែលយើងកាត់ a y x មិន0ឥឡូវគ្រូសេអនុគមន៍ដើមមកយើងមើលមួយអនុគមន៍ដើមយើងយកបំលែងរួចគឺ x ដក1លើគេ x ដក2លើកជាក្រេចាំមើលម្ដងទៀតនៅពេលដែលកាត់ a y បានន័យថា x ស្មើ0ហ្នឹងដឹងណា បាទ អញ្ចឹងយក x ហ្នឹងមកជំនួសក្នុងនេះជំនួសទៅឃើញ y អា s ហ្នឹងគឺ y ហើយឃើញប៉ុន្មានមិញឃើញដក 0.25 ឃើញទេ បាទ តែដល់ពេលយើងឲ្យកាត់ a x វិញមានថា y 0អញ្ចឹង y 0យើងមានតិចជំនួសក្នុង x ឯណាយើងកំពុងតែរក x អញ្ចឹងយើងឲ្យអានេះទាំងមូលនេះ0វិញឃើញអត់អានេះ0វិញនេះនេះឃើញគ្រូឲ្យវា0អត់ បាទ ព្រោះយើងអត់ជំនួស x ទេយើងកំពុងតែរក x ម្ដងនេះណាអង្ការមុនយើងមាន x 0យើងយក x ហ្នឹងមកជំនួសក្នុងនេះដើម្បីរក y ដល់ពេលឥឡូវ y 0យើងយកអា0ហ្នឹងមកជំនួសក្នុងនេះដើម្បីរក x នេះវិញយល់អត់ បាទ តើអានេះបោះទៅគុណ0ទៅមិន0ហើយអញ្ចឹងវាសល់តែ x ដក1ស្មើប៉ុន្មានស្មើ0អញ្ចឹង x ស្មើប៉ុន្មាន x ស្មើ1 x ស្មើ1អញ្ចឹងដូចនេះនាំឲ្យចំណុចប្រសពវាគឺអីគេចំណុចប្រសពដាក់ x មុនដាក់ x មុន 1 y 0 បាទ1 1 0យើងដាក់1 0ទេបាទ x គឺត្រូវតែដាក់មុនណា បាទ ចានេះគឺជាចំណុចប្រសពរវាងអទាំងពីរជាមួយនឹងក្រាបហើយបន្តមកទៀតគេឲ្យយើងធ្វើអីតមកទៀតសង្ក្រាមមកសង្ក្រាបអានេះអត់មានអាស៊ីមតូតត្រេតអីទេណា បាទ សង្ក្រាបយកមកតោះសង្ក្រាប C អញ្ចឹងយើងត្រូវសង់អាស៊ីមតូតមុនតារាងចំនួនមិនបាច់ឲ្យទេតោះចាំមើលខ្វះមើលស្ទើកន្លែងណាចាំយើងឲ្យតាមក្រោយក៏អីដែរក្នុងការនេះយើងមិនបាច់ឲ្យយើងគូសចេញដែរយើងខ្ជិលកុំឲ្យខាត់ពេកមកទី1អាស៊ីមតូតឆែលអាស៊ីមតូតឆែលយើងគឺកន្លែង2ហ៎មិញ 2លោកគ្រូ អញ្ចឹង2 1 2 x x ស្មើ2នេះ x គូសកាត់ x 2មកនេះឃើញអត់អានេះគោលតម្រុយតបមកអាស៊ីមតូតដេកម៉ាន 0 0នេះអូតាមពិត0អញ្ចឹងគ្រូគូសពណ៌ខៀវតាមពិតមិនបាច់គូសទេតែគ្រូគូសឲ្យយើងស្រួលមើលកន្លែងហ្នឹងគឺ0នេះនេះគ្រូគូសពីលើតាមពិតអាហ្នឹងគឺអាអាប់ស៊ីទេត្រូវអត់ y ស្មើ0ហ្នឹងគឺអាអាប់ស៊ីហ្នឹងហើយ មកចំណុចកាត់អាមិញមានប៉ុន្មានខ្លះ ចំណុចកាត់អា មាន0ដក0.25 0 0ណាអូរូបនេះទូចពេកទេដឹង0 0. ដក0.25ដក0.25ហ្នឹង y ត្រូវហ៎អញ្ចឹងគូសមកក្រោមអញ្ចឹងអានេះ1គូគូមកកាឡា1អានេះ0.5ដក0.5នឹងដក0.25នៅទៅនេះទូចហ៎ទូចពេកហ៎នេះទៅហ្នឹងហ៎យល់អត់ យល់យល់លោកគ្រូ បាទនេះ1អានេះអានេះតាមពិតអានេះដក0.5នេះតាមពិតអានេះដក1យល់ទេអញ្ចឹងអានេះដក0.25អានេះពាក់កណ្ដាល0.5ទៀតណាអឺចឹងវារៀងទូចតាអញ្ចឹងមកឥឡូវធ្វើម៉េចទៀតឥឡូវចំណុចហ្នឹងដាក់ពណ៌ផ្កាឈូកចុះដើម្បីស្រួលចំណាំទៅនេះអឺលុបបាទនេះទៅនេះណាអាហ្នឹងក៏ជាចំណុចបរមាដែរមិញតាមពិតដល់នេះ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 0ចំណុចអបបរមារបស់គេដែរកន្លែងហ្នឹង បាទ អឺវាកាត់កន្លែងកាត់ហើយកន្លែងចំណុចអបបរមាទៀតហើយមួយទៀតគឺម៉ានកាត់អាអាប់ស៊ី1 0អញ្ចឹងមានថាកន្លែង1ណា1ទៅនេះត្រូវហ៎នេះ បាទ អឺមានទៀតអត់ អត់លោកគ្រូ អស់ហើយបាទតនេះឃើញយើងមានតែមួយចំហៀងឯងអញ្ចឹងយើងអត់បានឲ្យតម្លៃខាងនេះខាងនេះក្រាបខាងនេះរៀងពិបាកហេលហាលហើយអញ្ចឹងតនេះយើងគួរតែឲ្យតម្លៃ x មួយគឺឲ្យ x ស្មើប៉ុន្មានមើលសួរឲ្យ x ស្មើប៉ុន្មាន x ឲ្យ x ស្មើ2 អត់ទេ ឲ្យ x ស្មើ3 បាទស្មើ3នេះយើងចង់ដឹងកន្លែងនេះព្រោះ2ជាន់អានេះហើយអញ្ចឹងយើងគួរតែឲ្យឧទាហរណ៍ថាយើងយើងមកដល់ត្រង់ថាអឺភ្លេចឲ្យហើយយើងដាក់នេះទៅ s នៃ3ស្មើប៉ុន្មានយើងរកថែមខ្លួនឯងមកឃើញអត់ព្រោះយើងស្ទើរយើងហើទៅមក s នៃ3នេះណា s នេះ s យើង s នៃ3ឃើញប៉ុន្មានមើល s នៃ3ចំនួនកតាព្រៀងទៅអានេះវា2 ស្មើ2 អានេះ1ឃើញ2ទេ បាទ អឺអញ្ចឹង s នៃ3ឃើញ2យើងដាក់នៅក្រោមរូបហ្នឹងគេដឹងហើយអាឃើញ2ដាក់3ច្រឡំ អញ្ចឹងពេលយើងខ្វះយើងសេនៅក្រោមមុខហ្នឹងគេអត់មាន មានអីអត់បញ្ហាទេ បាទ ពីព្រោះយើងគិតថាប្រហែលជាអាចសងចេញដោយមិនបាច់ប្រើរូបព្រោះដល់ពេលរួចវាខ្វាងឥឡូវយើងធ្វើម៉េចយើងដាក់ហ្នឹងទៅ s នៃ3ស្មើ2មកមកអញ្ចឹង s នៃ3 3 2អញ្ចឹងអានេះ2នេះនេះចុចចុចអានេះ1 2 3នេះចំទៅនេះត្រូវអត់អានេះ3នេះអានេះមិន2ត្រូវអត់ s នៃ3 x ស្មើ3 y ស្មើ2យល់ហើយកន្លែងហ្នឹង បាទ x ស្មើ3 y ស្មើ អឺតោះឥឡូវយើងចាប់ផ្ដើមសង់ដើម្បីសង់យើងមើលតារាថេរភាពឥឡូវគ្រូនឹង copy អានេះយកមកឲ្យមើលពីឈប់មកអានេះយើងពេលប្រឡងអានេះយើងយើងមានតារាងមើលណាបើយកមកគូសអញ្ចឹងទៀតណាលេងប្រឡងលេងមកគូសនឹងមួយទៀតអានេះគ្រាន់តែឧទាហរណ៍ទេគ្រូយកមកឲ្យមើលទេបើយើងជិលបើកទៅបើកមកនេះ បាទ អញ្ចឹងរបស់យើងពេលដែល x ដកអនន្តនេះ x ដកអនន្តនេះ y យើងវាចុះពី0 0ពណ៌ខៀវ0ពណ៌ខៀវឃើញ0ពណ៌ខៀវអញ្ចឹងមានន័យថាវាចុះញ៉ែវាចុះពី0ណានេះនេះចុះអញ្ចឹងណាព្រោះអានេះអាពណ៌ខៀវនេះ0ណាអញ្ចឹងវាចុះពីហ្នឹងវាចុះទៅណា ចុះទៅមុខ នេះវាចុះមកនេះវាចុះគៀកទូចមែនតើដោយសាររូបនេះណាយើងវាគៀកគៀកគ្នាមែនតើវាគៀកចោគៀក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 ចោមកចោមកដល់នេះដោយសាររូបនេះគូយកទូចហ៎ បាទ ដល់ពេលចុះមកដល់ហ្នឹងរួចវាធ្វើម៉េច អែបជាមួយ នេះវាមកដល់អាកន្លែងចំណុចយើងហ្នឹងនេះអាដក0.25នេះ0 0.25នេះ បាទ មកដល់ហ្នឹងរួចវាមិនឡើងវិញវាឡើងទៅណាវាឡើងទៅទៅបូកអនន្តស៊ីតាមអាស៊ីមតូ2ខាងឆ្វេងមិនចឹងហី បាទ តែពេលវាឡើងវាត្រូវកាត់អាក់ទាំងនេះវាត្រូវកាត់ទាំងនេះអានេះចំណុចកាត់អាក់អាប់ស៊ីយើងអញ្ចឹងវាត្រូវមកដល់តំណងមកវាឡើងចេះហើយវាទៅចេះយល់អត់ បាទ មកដល់ហ្នឹងមកវាកាត់ទៅនេះវាឡើងទៅចេះបាទយ៉ារូបនេះគូឆ្កងហើយចេះអាលុបខ្លួនឯងជប់ជប់កាត់ទៅហ្នឹងមកវាទៀតបាទជប់ជប់ជប់ដងនេះស្អាតតោះឧបមាអញ្ចឹងចាវាឡើងមកអញ្ចឹងហ៎យល់បានកន្លែងហ្នឹងអត់ យល់បានលោកគ្រូ ដោយសាររូបនេះទូចពេកតាមពិតណាតែនេះគឺចំណុចអាប៉ាហ្នឹងវាវាទៀបជាងគេតែហ្នឹងចេះមានន័យថាតែហ្នឹងគឺក្លុកក្លុកហើយវាឡើងគេបងយល់អត់ បាទ យេ ឡើងយ៉ាងហើយឡើងទៅទៀតតែអត់ប៉ះណាគ្រាន់ស៊ីស៊ីអញ្ចឹងណា បាទ ដល់ពេលរួចអាហ្នឹងវាចំមួយចំហៀងនេះហើយនេះវាចុះមកអាហ្នឹងហើយវាឡើងស៊ីទៅចេះឃើញអត់ បាទ ដល់ពេលអាខាងនេះវាមានឡើងឯណាវាចុះពីបូកអណនតាមតាមអាពីរខាងស្ដាមហ្នឹងណែវាចុះពីណែឃើញអត់វាចុះពីលើមកនេះបូកអណនបូកអណននៅលើចុះពីបូកអណនមករក0តែវាចុះមកវាត្រូវកាត់កន្លែងនេះយើងរកលេងមិញហ៎ បាទ អញ្ចឹងវាចោមកកាត់អានេះនេះវាអត់ដល់0នេះវាស៊ី0នេះឃើញអត់នេះវាមករក0នេះឃើញអត់អត់មានអត់មានអត់មានកាត់មកចេះចុះទៅចេះណាព្រោះនេះចូលមកវាចូលមក0វាមិនចូលមកដកអណនណាវាចូលមកដកអណនត្រូវចេះណែដកអណននឹងក្រោមត្រូវចុះមកអញ្ចឹងយល់អត់ បាទ តែនេះចូលមក0អញ្ចឹងមានន័យថាចូលមកស៊ីអត់ដល់ទេក្នុងឋានហ្នឹង បាទ អញ្ចឹងដោយសាររូនេះវាធំពេកទូចពេកបាទអានេះគូលុបទៅនេះចោលតំនេះទុកតំនេះបានណាហើយអានេះក៏មិនបាច់វែងពេកទេត្រូវតំនេះមកបានអានេះអានេះក៏ដូចគ្នាមិនបាច់វែងពេកទេនេះដូចគ្នារូបតំណាងទៅប៉ុណ្ណឹងទេចានេះគឺ y y prime អានេះគឺបន្ទាត់ក្រហមនេះគឺ x ស្មើ2ណា បាទ ហើយអានេះគឺក្រាប C យើងពណ៌បៃតងពណ៌ផ្កាឈូកអានេះគឺ y ស្មើ0អញ្ចឹងហ៎ បាទ បាទ x prime x x prime មួយទៀតបាទ បាទ នេះ x កន្លែង prime គូរូបហ្នឹងកន្លែងប៉ោងប៉ោហ្នឹងគូមិនស្អាត បាទដាក់អាបន្ទាត់ហ្នឹងគូសទៅ អាហ្នឹងគូទៅតិចអត់ស្អាតទេខ្ញុំគូ អញ្ចេះបើសិនជាតល់មែនតើកន្លែងណាតែមើលតាមស្រួលគូដៃហ៎តែទៅធ្វើទឹកដៃឲ្យស្អាតហ្មងណាឧទាហរណ៍ថាយើងកន្លែងហ្នឹងរូបហ្នឹងត្រូវទូចគូបន្ទាត់ហ្នឹងអត់កើតទេកន្លែងណាត្រូវលេងដៃដៃខ្លះទៅឧទាហរណ៍ថាដូចរបស់គ្រូចេះឧទាហរណ៍នេះអូទូចលុបចោលអត់សូវស្អាតសោះនេះវាតិចពេកអញ្ចឹងយើងដៃហ៎តែគូឲ្យមើលទៅស្អាតឧទាហរណ៍ថាអីស្មើដៃមកមានពេលណាគេដឹងឲ្យទៅគូស្អាតកុំឲ្យកវិកវិរួញរួញវាចវចវាចវចឲ្យទៅរៀងស្មើអូប៉ុណ្ណេះក៏បានដែរឧទាហរណ៍ណាឲ្យយើងគូបានអញ្ចឹងក៏បានបន្ទុកខ្លះដែរព្រោះថាបើនឹង3បន្ទុកបាន2អីអញ្ចឹងទៅបើឲ្យទៅគូត្រូវហើយអញ្ចឹង បាទ ព្រោះយើងគូបន្ទាត់ស្អាតនឹងគេលោកបានពេញត្រូវ បាទ តែមិនបាច់ពេញស្មានតែបាត់តែមួយបន្ទុកអីវាមិនស្អីទេយ៉ាងអានេះគឺជារបស់យើងហើយអត់អីទេណាអនុគមប៉ុណ្ណឹង ប៉ុណ្ណឹងចាំបានគ្រាន់ជាមុនឆ្ងាយក៏មិនថាមិនទាន់ បាទ ចាំឲ្យអស់ ចាំហ៎បាទបាទអត់អីចាំយើងពពកអនុគមថែឲ្យបានច្រើនព្រោះយើងនៅសល់ពេលប្រហែលថ្ងៃ9ថ្ងៃ ថ្ងៃទៀត 9ថ្ងៃទៀត ដល់ អូខេអត់អីទេ គាត់រៀនទៅរងថ្ងៃ បាទ